យបានបញ្ចេញផែនការធំមួយនៅតំបន់ព្រំដែនក្រសួងវប្បធម៌ថៃនៅថ្ងៃទី23ខែមេសាឆ្នាំ2026បានប្រកាសថានឹងចាប់ផ្ដើមរៀបចំចុះបញ្ជីតំបន់បុរាណជាង30កន្លែងតាមបណ្ដោយព្រំដែនជាប់កម្ពុជាដើម្បីបញ្ចូលតំបន់ទាំងនោះជាបេតិកភណ្ឌជាតិជាផ្លូវការក្នុងនោះមានទាំងប្រាសាទតាក្របីអាយុ1000ឆ្នាំដែលស្ថិតនៅក្នុងខេត្តឧត្តរមានជ័យរបស់កម្ពុជាផងដែរយោងតាមកាសែតខៅសូនរដ្ឋមន្ត្រីវប្បធម៌ថៃលោកស្រីសាវីដាថៃសិតនិយាយថាផែនការអង្គការប្រាសាទនិងតំបន់បុរាណទាំង30ទីតាំងនឹងគ្របដណ្ដប់ការជួសជុលនិងកែលម្អទាំងប្រាសាទនិងហេដ្ឋារចនាសម្ព័ន្ធជុំវិញផងដែរចំពោះប្រាសាទតាក្របីលោកស្រីបញ្ជាក់ថាគឺស្ថិតនៅក្នុងបញ្ជីអាទិភាពដោយចាប់ផ្ដើមការងារវាស់វែងអង្គការនឹងជួសជុលទាំងស្រុងនៅឆ្នាំ2027ដែលត្រូវការពេលសរុប2ឆ្នាំនៅក្នុងអំឡុងពេលនេះថៃនឹងចុះបញ្ជីប្រាសាទនេះរួមទាំងតំបន់បុរាណផ្សេងៗទៀតក្នុងបញ្ជីបេតិកភណ្ឌជាតិរបស់ខ្លួនប៉ុន្តែគេមិនដឹងថាក្រៅពីប្រាសាទតាក្របីនៅមានប្រាសាទអ្វីខ្លះទៀតជាពិសេសថាតើមានប្រាសាទតាមាន់ធំរបស់កម្ពុជាដែរឬយ៉ាងណាការបោះមួយជំហានទៀតរបស់ថៃពេលនេះគឺកើតឡើងក្រោយពេលដែលថៃធ្វើសកម្មភាពជាបន្តបន្ទាប់នៅតំបន់ប្រាសាទរបស់កម្ពុជាមានទាំងប្រាសាទតាក្របីប្រាសាទតាមាន់និងភ្នំ333ដែលភាគីថៃហៅថា350ភ្នំទ្របតំបន់មុំ3និងទីតាំងជាច្រើនកន្លែងទៀតដែលយោធាថៃបានវាយកាន់កាប់ដោយកម្លាំងយោធាកាលពីខែធ្នូឆ្នាំ2025រយៈពេល4ខែកន្លងទៅនេះពួកគេកែប្រែតំបន់ទាំងនេះដែលកម្ពុជាចាត់ទុកថាជាការបង្កើតរូបភាពថ្មីលើដែនដីរបស់កម្ពុជាផ្ទុយទៅនឹងច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងទ្វេភាគីកាលពីថ្ងៃទី22ខែមេសាឆ្នាំ2026ក្រសួងធម្មការនិងសាសនានិងក្រសួងវប្បធម៌កម្ពុជាបានចេញសេចក្តីថ្លែងការណ៍តវ៉ាចំពោះភាគីថៃដែលបានរៀបចំពិធីបួងសួងនិងសកម្មភាពសាសនានៅប្រាសាទតាក្របីហើយក៏ប្រឆាំងទៅនឹងសកម្មភាពនានាផ្សេងទៀតនៅលើដែនដីរបស់កម្ពុជាក្រសួងទាំងពីរចាត់ទុកសកម្មភាពរបស់ថៃថាជាការរំលោភអធិបតេយ្យភាពយ៉ាងធ្ងន់ធ្ងរលើទឹកដីរបស់កម្ពុជាក៏ប៉ុន្តែគេមិនឃើញថៃបញ្ឈប់សកម្មភាពរបស់ពួកគេនោះទេកងទ័ពថៃនិយាយថាពួកគេនឹងបើកប្រាសាទតាក្របីនិងតំបន់មួយចំនួនទៀតជាប់ព្រំដែនកម្ពុជាជាទីតាំងសិក្សារៀនសូត្រនិងជាទីសក្ការៈខ្ញុំរស់សុធាពី News Today NTTV